ចរះខ្លាថ្ងៃសិលសេចក្តីព្រះថ្លាកាលពីសទ្ធិក្នុងចិត្តបេះដូងខំធ្វើកុសលបានផលដល់ខ្លួនញាតិមិត្តបងប្អូនញញឹមសាទរចរះខ្លាថ្ងៃសិលសំអាតមន្ទិលឲ្យចិត្តស្អាតល្អទទួលពរជ័យសិរីបវរសោតៈស្ដាប់ធម៌ការសេចក្តីស្ងប់ ចន្ទាស្រស់ស្រាយរីករាយសប្បាយដោយគ្មានការស្អំមានតែក្តីសុខស្រណុកគ្រប់សុខលៀបលេទឹកអំរួចទៅធ្វើការផ្ដល់ក្តីសង្ឃឹមព្យាយាមញញឹមចេញពីចន្ទាដើម្បីជោគជ័យមានន័យថ្លៃថ្លាសម្រេចប្រាថ្នានៅក្នុងជីវិតសន្សំកុសល បានគង់គួរពិនតទៅជាតិមុខហត់ទុកជីវិតកម្មផលកម្រិតឲ្យការហានសួរ